នាយករដ្ឋមន្ត្រីថៃនឹងផ្តល់ប្រាក់ឲ្យពលរដ្ឋម្នាក់280ដុល្លារដើម្បីជំរុញដំណើរការសេដ្ឋកិច្ចនាយករដ្ឋមន្ត្រីថ្មីរបស់ថៃលោកសិដ្ឋាថាវិសិនបានដាក់ចេញนโยบายរបស់រដ្ឋាភិបាលនៅថ្ងៃទី11ខែកញ្ញាដោយបានសន្យាថានឹងចែកប្រាក់ចំនួន280ដុល្លារតាមប្រព័ន្ធអេឌីជីថលដល់ពលរដ្ឋថៃមួយចំនួនដើម្បីចាប់ដើមជំរុញសេដ្ឋកិច្ចថៃឲ្យមានសន្ទុះឡើងវិញ គណៈដែលថៃក្រូននឹងផ្អាកការបង់មំណុលរបស់កសិករខ្នាតតូចនិងសហគ្រាសខ្នាតតូចនឹងវិសុំផងដែរនេះទៅតាមការចេញផ្សាយដោយសាភរណរដ្ឋជាតិធំធំជាច្រើនដើម្បីបំពេញតាមការសន្យាក្នុងពេលឃោសនាបោះឆ្នោតរបស់គណបកភឿថៃកាលពីមុនពេលបោះឆ្នោតនៅខែឧសភានោះរដ្ឋាភិបាលរបស់លោកសេដ្ឋាបានប្រកាសពីក្របខ័ណ្ឌគោលយោបាយរួមសំខាន់ខាងមួយចំនួនដល់ក្នុងនោះ លោក <Cornell> បានសន្យាផ្ដល់ប្រាក់ចំនួន10000បាតប្រហែល280ដុល្លារតាមប្រព័ន្ធ Digital ដល់ពលរដ្ឋថៃដែលមានអាយុចាប់ពី16ឆ្នាំឡើងទៅដើម្បីជំរុញការប្រើប្រាស់នៅចំពេលមានការចំណាយខ្ពស់ក្នុងការត្រួតត្រងជីវិតលោកសេដ្ឋាបាននិយាយថាកលយុទ្ធសាស្ត្រនេះនឹងទ្រុះត្រាយមូលដ្ឋានគ្រឹះសេដ្ឋកិច្ច Digital សម្រាប់ប្រទេសជាតិ រៀបចំប្រទេសឲ្យឈានចូលយុគសម័យសេដ្ឋកិច្ចថ្មីបង្ហាញឱកាសថ្មីថ្មីដល់សាធរជនទូទៅបោកច្រកផ្លូវសម្រាប់អាជីវកម្មទៅកាន់ប្រភពថ្វិការថ្មីនិងលើកកម្ពស់ប្រសិទ្ធភាពនិងដំណាភិបចំពោះយន្តការទូតតក្នុងប្រព័ន្ធសេដ្ឋកិច្ចនិងរដ្ឋាភិបការចាយច່າຍថ្វិការនៅត្រឹមខែកុម្ភៈនេះនឹងត្រួតពិនិត្យដោយនាយករដ្ឋមន្ត្រីថ្មីថ្មី ដែលជាអតីតអ្នកអភិវឌ្ឍអាចត្រប់នឹងកាន់ទូនាទីជារដ្ឋមន្ត្រីក្រារាញ់វត្ថុក្នុងពេលដំណើរគ្នានេះផងដែរសន្តរកថារបស់លោកសីថាມັນបានរបបញ្ចូលការសន្យាក្នុងពេលបោះឆ្នោតផ្សេងទៀតដូចជាប្រឈ្នួលអបបរមា600បាតនិងកំណើនសេដ្ឋកិច្ច5%នៅត្រឹមឆ្នាំ2027នោះទេទន្ទឹមនឹងនេះដែរក្រសួងក្រារាញ់វត្ថុថៃក្រងនឹងដាក់ចេញនូវវិធានការសង្គ្រោះមួយចំនួន ដោយផ្អែកការទូទាត់បំណុលរយៈពេល3ឆ្នាំសម្រាប់ប្រជាកសិករខ្នាតតូចនិងសហគមន៍ធនតូចនិងមជ្ឈមសម្រាប់ទំហំកម្ចីមុនលឺពី1លានបាតប្រហែលជិត30000ដុល្លារប្រភពពីក្រសួងហិរញ្ញវត្ថុថៃបានឲ្យដឹងថាកសិករខ្នាតតូចនិងសហគមន៍ធនតូចនិងមជ្ឈមមានប្រហែល90%នៃកូនបំណុលទាំងអស់នៅក្នុងប្រភេទកម្ចីបែបនេះដែលជំពាក់ស្ថាប័នហិរញ្ញវត្ថុគ្រប់គ្រងរដ្ឋ ប្រពុំដដែលបានដឹងទៀតថាក្រសួងហិរញ្ញវត្ថុនឹងស្នើគម្រោងនេះទៅរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុលោកសេតថាថាវិសិនដើម្បីពិចារណានិងលើកឡើងពីគម្រោងនេះនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនៅថ្ងៃទី13ខែកញ្ញាដើម្បីអនុម័តវិធានការជួយសង្គ្រោះនេះរួមមានការជួយទាំងប្រដាប់និងការប្រាក់ផងដែរ